បាទជំរាបសួរពុកម៉ែបងប្អូនឈុតនេះចេញទៅស្អាងព្រែកតូចឈុតត្រេមអលនេះ2000វ៉ាត់2000វ៉ាត់ហើយនេះប្រភេទត្រេមអលអំត្រជាក់បាទស្លែងចរិតហើយជាពិសេសនេះពលាម3នេះពលាមបែបប្រើ BTA នេះពលាមកាច់តង់នេះពលាមប្រេ IC ចឹងវាមានប្រភេទ IC និងកាច់តង់និង BTA ជា BTA នេះពួកស្លេងចរិតឈុត12គ្រាប់នេះលេងបានទឹកជម្រៅ6ម៉ែត្រទៅ8ម៉ែត្រមានបងប្អូនអាចចង់បានអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ0តាមខ្ញុំដាក់ក្នុង page ខ្ទុយ54 096ខ្ទុយ54ណាលេខមុននោះដោយសារខ្ញុំអត់ប្រើប៉ុន្តែខ្ញុំទាញ page នឹងយកមកប្រើវិញតែបាត់មកខ្ញុំរយៈដោយសារខ្ញុំប្រើ page ផ្សេងខ្ញុំអត់ផុសក្នុង page ហ្នឹងទេ page មុនគឺទុយប្រហែលខ្ញុំភ្លេចបាត់អានោះ page ហ្នឹងខ្ញុំផុសបានតែមួយវីដេអូទេ page ហ្នឹងដល់ពេលលើខ្ញុំចេញ page ថ្មីប្រើទូរស័ព្ទថ្មីដល់ពេលអញ្ចឹងទូរស័ព្ទពី2ដល់ពេលអញ្ចឹងខ្ញុំផុស page ថ្មីទៅអា page ចាស់វានៅជាប់នៅនឹងទៅដល់ពេលអញ្ចឹងខ្ញុំផុស page ចាស់ផង page ថ្មីផងអញ្ចឹង page យើងមាន2 page មួយទៀតដុំដាក់ឈ្មោះជាងរៀបដុំត្រជាក់គ្រប់ប្រភេទវាយមកឃើញលេខខ្ញុំនៅហ្នឹងមានតែមួយខ្សែទេចឹងភេទត្រីមែននេះទៅស្អាងព្រែកតូចប៉ុណ្ណោះហើយឈុត450,000 12គ្រាប់បងប្អូនណាចង់បានអាចទំនាក់ទំនងបានខ្ញុំផ្ញើមានផ្ញើជូនមក25កាត់ក្រុងបាទដុំក្តៅក៏មានត្រជាក់ក៏មានឲ្យតែបងប្អូនកំងភេទអីទំនាក់ទំនងរបស់ខ្ញុំអាចរៀបជូនបានព្រោះតាក់ទងមកពី3ថ្ងៃមុនខ្ញុំអាចរៀបជូនបងបានព្រោះដោយសារខ្ញុំរវល់ដែររវល់ការងារទៅចឹងខ្ញុំអាចឆ្លៀតធ្វើឲ្យបងផ្ញើបាន25ខេត្តក្រុងពេលខ្លះពេលថ្ងៃខ្ញុំរវល់ច្រើនការងារច្រើននេះការងារក្រៅម៉ោងខ្ញុំផងជាការងារក្រៅម៉ោងទេខ្ញុំរកមិនអរិយការងារមិនរកជាអាជីពទេបងប្អូនកំងខ្ញុំធ្វើជូនមកអត់កំងខ្ញុំរកការងារផ្សេងធ្វើអញ្ចឹងបើលក់តែមួយមុខអញ្ចឹងលក់ចាំពូនកូនរស់ទេបងប្អូនចាំពូនកូនរស់វាមានតែមួយមុខអញ្ចឹងនិយាយជាធ្វើតែមួយផ្នែកអញ្ចឹងខ្ញុំមាន2ផ្នែកទៅ3ផ្នែកសម្រាប់ការងារខ្ញុំរកស៊ីអញ្ចឹងពេលបងប្អូនណាកំងនឹងតប្រាប់ពី3ថ្ងៃមុនបានទទួលធ្វើមកនឹងប្រាប់ខ្ញុំធ្វើបានតែពេលយប់ទេបងពេលថ្ងៃខ្ញុំចប់ធ្វើការងារផ្សេងអញ្ចឹងឈុត12គ្រាប់នេះខ្ញុំមានដូចនិយាយអញ្ចឹងពលាមវាមាន3ពលាមនេះពលាមនេះពលាមប្រើ BDA ប្រើកាច់ពលាមកាច់និងប្រើពលាមញាក់ IC ហើយនេះមានវល់បោកដករបស់វាអានេះចេញទៅឆក់នេះខាងក្បាលទូកអានេះខាងកតុយទូកខាងម៉ាស់អញ្ចឹងភ្លើងចេញមកវាមានខាងអង្ដង់និងខាងដុំភ្លើងអានេះខាងអង្ដង់មួយនេះចេញពីកងដង់មកអានេះខាងដុំភ្លើងមកចូលក្នុង BTA អញ្ចឹងបានចេញជាញាក់ចេញជាទៅជាតិចហើយប្រភេទនេះបើលេងទឹកជ្រៅប្រើកាបយើងចាប់ពីកាប7 8ម៉ែត្រទៅកាប10ម៉ែត្រហើយកាបវាប្រើ8លីទឹកជ្រៅយើងប្រើ8លីយើងដាក់កាន់តែច្រើនឡើងបានល្អព្រោះយើងដាក់តិចឡើងវាអត់សូវស្អាតនេះប្រភេទជាក់សលេងចរិតអញ្ចឹងស្ដាប់សលេងរបស់វាហើយនឹងមើលភ្លើងរបស់វាទាំងអស់គ្នាបងប្អូននៅខាងស្អាងព្រែកតូចបងនេះគឺអំពូល1000វ៉ាត់នេះប្រភេទប្រើដុំភ្លើងមួយឈុត450,000ដុំភ្លើងមួយ80,000ទៅ1លានអាហ្នឹងវាអាស្រ័យទៅលើគ្រាប់ហើយនឹងដុំភ្លើងដែរនេះតង់រត់ត្រីដែងវាកាច់ គឺកាច់នេះតង់ត្រីខ្លាំងនេះតង់របស់វានេះតង់បលិនតឡើងលើ វាសម្រាប់យើងលេចទឹកជ្រៅយើងញាក់ប៉ុណ្ណេះលេចទឹកជ្រៅវាសម្រាប់លេចទឹកជ្រៅព្រោះយើងលេចទឹករាក់យើងញាក់លឿនតិចមកអត់អីទេវាឡើងល្អបើកាលណាយើងលេចទឹកជ្រៅវាយើងវាយញាប់ពេកវាអាចត្រីនឹងត្រឡប់នៅក្រោមវាអត់ឡើងដល់លើរួចទេនេះសម្រាប់លេងទឹករាក់លេងទឹករាក់យើងលេងប៉ុណ្ណេះនេះលេងទឹករាក់លេងប៉ុណ្ណេះនេះយើងកាច់ប៉ុណ្ណេះមកលេងទឹកជ្រៅបើលេងទឹកជ្រៅយើងញាក់ប៉ុណ្ណេះមកឡើងស្អាតបងតែកាលណាយើងវាយញាប់ពេកវាទឹកជ្រៅវាឡើងអត់រួចត្រីត្រឡប់នៅក្រោមវាប៉ះភ្លើងហើយបើយើងលេងទឹករាក់យើងលេងប៉ុណ្ណេះមកទឹករាក់ឡើងល្អលេងទឹកជម្រៅត្រឹម1ម៉ែត្រកន្លះ2ម៉ែត្របាទគេលេងញាក់ប៉ុណ្ណេះមកឡើងស្អាតសលេងគឺមិនស្រែបានសលេងដូចខ្ញុំស្រែក្នុងផុសក្នុង YouTube អញ្ចឹងឡើងស្អាតព្រោះខ្ញុំធ្លាប់លេងប៉ុណ្ណឹងអញ្ចឹងវាឡើងល្អទឹករាក់វិញលេងទឹកជ្រៅយើងវាយប៉ុណ្ណេះវិញតែនេះសម្រាប់លេងទឹកជ្រៅសលេងប៉ុណ្ណេះបាទចឹងអរគុណច្រើនវីដេអូបងប្អូនមានតែប៉ុណ្្នឹងបាទខាងស្អាងបៃតូចជួយមើលបានបងផង។